ពិធីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអាដាមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសលើកទី51និងកិច្ចប្រជុំពាក់ព័ន្ធតាមប្រព័ន្ធវីដេអូភានអិនសូមស្រង់យកចំណុចសំខាន់សំខាន់នៃលទ្ធផលកិច្ចប្រជុំនេះមកបញ្ជាក់ជូន យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសសមាជិកអាស៊ានបានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃដំណើរការក្នុងការចាប់ផ្តើមឲ្យមានអភិក្រមរួមប្រកបដោយបរិយាបន្ននិងរឹងមាំក្នុងការឆ្លើយតបចំពោះការប្រឈមភ្លាមៗជាពិសេសដើម្បីបញ្ចប់ជំងឺរាតត្បាតកូវីដ-19និងធានាបាននូវការស្តារសេដ្ឋកិច្ចឡើងវិញយ៉ាងឆាប់រហ័សនៅក្នុងតំបន់ រដ្ឋមន្ត្រីការបរទេសបានផ្លាស់ប្តូរទស្សនៈអំពីបញ្ហាតំបន់និងអន្តរជាតិរួមមានកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខលំហសមុទ្រសមុទ្រចិនខាងត្បូងបញ្ហាឧបទ្វីបកូរ៉េស្ថានភាពនៅមជ្ឈមបូព៌ាការវិវត្តនៃប្រទេសមីយ៉ាន់ម៉ានិងបញ្ហាឆ្លងដែនផ្សេងៗរួមមានបញ្ហាសន្តិសុខអ៊ីនធឺណិតផងដែរក្នុងនោះក៏បានឯកភាពចាប់ផ្តើមផ្តល់ជំនួយមនុស្សធម៌ដោយគ្មានការពន្យាពេលតាមរយៈមជ្ឈមណ្ឌលសម្របសម្រួលអ
គួរខិតខំប្រឹងប្រែងរួមគ្នាដើម្បីកាត់បន្ថយការលំបាករបស់ប្រជាជននិងបន្តវឌ្ឍនភាពនៃការកាត់បន្ថយភាពក្រីក្រហើយបានសង្កត់ធ្ងន់លើភាពចាំបាច់ក្នុងការបែងចែករវាងការគ្រប់សិទ្ធិមនុស្សនិងសេរីភាពក្នុងការលើកកម្ពស់ភាពសក្តិសមរមណីយនិងវឌ្ឍនភាពរបស់មនុស្សជាតិពីការបន្លំប្រព្រឹត្តគុលការពិសិដ្ឋទាំងនេះដើម្បីបង្កបង្កើតឲ្យមានការស្អប់ខ្ពើមភាពមិនចុះសម្រុងក្នុងសង្គមអស្ថិរភាពនិងការជឿជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃរដ្ឋមន្ត្រីការបរទេសអាស៊ានក៏បានពិភាក្សាអំពីការងារឆ្លងវិស័យមួយចំនួនរួមទាំងអតិភិបអាស៊ានឆ្នាំ2021និងសមិទ្ធផលសំខាន់ៗព្រមទាំងសំណើរបស់ប្រទេសទីម៉ូឡេជាសមាជិកនៅអាស៊ានហើយថាសម្រាប់សំណើរបស់ទីម៉ូធ្វើជាសមាជិកអាស៊ានកិច្ចប្រជុំបានអនុម័តលើគោលការណ៍ណែនាំសម្រាប់ការចូលរួមរបស់ប្រទេសទីម៉ូនៅក្នុងសកម្មភាពនានារបស់អាស៊ានក្នុងគោលបំណងកសាងសមត្ថភាពដើម្បីអនុញ្ញាតឲ្យប្រទេសមួយនេះអាចសម្របខ្លួនទៅតាមដំណើរការនានាប៉ុននឹងអាស៊ានសូមបញ្ជាក់ថាកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអាស៊ានឆ្នាំ2022ខាងមុខនេះបើតាមក្រសួងការបរទេសកិច្ចប្រជុំដែលពេលនេះប្រទេសប្រ៊ុយណេស្ថិតក្នុងឋានៈជាម្ចាស់ផ្ទះដែលទទួលភ្ញៀវពីចម្ងាយដោយសារ COVID-19 នោះអង្គប្រជុំក៏បានពិភាក្សាគ្នាពាក់ព័ន្ធនឹងការត្រៀមសម្រាប់កិច្ចប្រជុំនៅកម្ពុជាដែរគណៈកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានពេលនេះមិនទាន់បញ្ចប់ភៀនអិននឹងធ្វើបច្ចុប្បន្នភាពព័ត៌មាននេះជូនទៅកាន់ទស្សនិកជនជាបន្តទៀតខ្ញុំរ៉េនរតនៈភៀនអិនភ្នំពេញ